កាលពីព្រេងនាយមានតាចាស់និងដូនចាស់ម្នាក់នៅស្រុកមួយតាចាស់យាយចាស់នោះមានកូនក្រមុំម្នាក់កូនក្រមុំនោះមានរូបឆោមល្អខ្លាំងណាស់អ្នកណាទៅដណ្ដឹងក៏គាត់មិនព្រមឲ្យដែរហើយគាត់បាននិយាយថាអ្នកណាអាចតមមិនឲ្យជេរម្ដាយគេបានទើបគាត់ឲ្យកូនធ្វើជាប្រពន្ធអ្នកនោះជួនជាថ្ងៃមួយមានកំឡុងម្នាក់រូបរាងស្អាតបាទចូលទៅដណ្ដឹងកូនគាត់ហើយគាត់ក៏បាននិយាយថាអញឲ្យឯងប៉ុន្តែឯងត្រូវតែតមជាម្ដាយគេហើយទទួលបម្រើអញតាមពាក្យដែលអញប្រាប់ទើបបានអញឲ្យឯងបើតមជាគេមិនបាននោះទេយើងនឹងផ្ដាច់កូនមិនឲ្យឯងនោះទេអញប្រាប់ឯងឲ្យដឹងជាមុនលុះក្រោយក្រោយទៅឯងកុំថាអញកាចណាកំឡោះនោះក៏និយាយទៅវិញថាបាទខ្ញុំបាទតមជាម្ដាយគេបានហើយធ្វើការអ្វីអ្វីក៏បានទាំងអស់ខ្ញុំបានទទួលសពគ្រប់ប្រការតាមប្រសាសន៍លោកពុកតានោះថាអឺបើឯងតមជាម្ដាយគេបានមែនឯងទៅសិនចុះព្រឹកឯងត្រូវមកវិញពីព្រលឹមណាកំឡោះនោះក៏លាទៅផ្ទះវិញព្រឹកឡើងកំឡោះនោះមកដល់ចូលទៅបំរើឪពុកក្មេកម្ដាយក្មេកគាត់ទាំងពីរក៏ប្រើកូនក្រមុំឲ្យរៀបបាយទឹកឲ្យអ្នកកំឡោះនោះស៊ីស៊ីរួចហើយតានោះក៏ប្រាប់ទៅកូនប្រសាថាអ្នកកូនចូលកូនទៅចាប់ក្របីទៅភ្ជួរស្រែកូនឯងភ្ជួរដរាបដល់ថ្មនៅឯស្រែនោះយំតែវតែវហើយសំឯងដោះក្របីអ្នកកំឡោះទៅចាប់ក្របីមកផ្ទឹមហើយទៅភ្ជួរស្រែតាំងពីព្រលឹមដល់ថ្ងៃត្រង់ក៏ថ្មពុំឃើញយំក្របីដើរពំរួចឯថ្មវិញចេះតែឈឹងពុំយំសោះអ្នកកំឡោះឃ្លានបាយណាស់ក្រំពុំបានក៏ជេរម្ដាយថាម្ដាយអាថ្មនេះកាលណានឹងយំឡើងកំឡោះនោះជេរតែប៉ុណ្ណឹងតានោះក៏ស្ទុះចេញមកពីថ្មហើយស្រែកថាណ៎ហើយចុះឯងដោះក្របីលែងហើយទៅផ្ទះឯងចុះអញផ្ដាច់កូនហើយត្បិតឯងតមជេរម្ដាយមិនបានកំឡោះនោះក៏ដោះក្របីលែងហើយទៅផ្ទះវិញថ្ងៃក្រោយមកមានកំឡោះម្នាក់ទៀតចូលទៅនឹងដឹងកូនតានោះទៀតតាគាត់ក៏បង្គាប់ដោយកំឡោះមុនតែអ្នកកំឡោះក្រោយគេមានប្រាជ្ញាគេទៅភ្ជួរស្រែវិចបាយទៅស៊ីផងលុះភ្ជួរដល់ថ្ងៃខ្ពស់ឃ្លានបាយក៏បញ្ជប់ក្របីស៊ីបាយរួចហើយក៏ភ្ជួរទៀតរហូតដល់ថ្ងៃជ្រេតែថ្មត្រង់នោះក៏ពុំទាន់យំចំណែកឯក្របីក៏អស់ជើងដើរពំរួចកាលបើអ្នកកំឡោះបោក្របីទៅជិតដល់ថ្មនោះអ្នកធ្វើជាស្រដីឡើងថាអោលោកថ្មអើយយំឡើងមកក្របីដើរពំរួចទេអាណិតក្របីផងខ្លួនខ្ញុំវិញមិនអីនោះទេខ្ញុំមានបាយស៊ីហើយភ្ជួរដល់យប់ក៏បានដែរបើមិនអាណិតខ្ញុំទេគួរណាស់តែអាណិតក្របីចុះត្បិតវាជាសត្វកំឡោះនោះអង្វរដោយម្ដេចក៏ថ្មពុំព្រមយំឡើយអ្នកកំឡោះនោះក៏ពុំជេរត្បិតដឹងថាតានោះពូននៅពីក្រោយថ្មលុះនិយាយយូរយូរទៅតានោះមើលមកឃើញក្របីគាត់ដើរពំរួចមែនគាត់នឹកអាណិតក្របីគាត់ខ្លាំងណាស់ក៏យំខាងក្រោយថ្មលឺសូរតាតែវតែវអ្នកកំឡោះនោះក៏ដោះក្របីឲ្យស៊ីស្មៅហើយមកផ្ទះឪពុកក្មេកវិញតានោះក៏ឲ្យកូនគាត់លើកបាយឲ្យអ្នកកំឡោះនោះស៊ីលុះល្ងាចតានោះក៏ប្រាប់ទៅកូនប្រសាថាកូនអើយទៅផ្ទះឯងចុះព្រឹកសំឯងមកវិញកំឡោះនោះក៏លាទៅផ្ទះលុះយប់ឡើងកំឡោះនោះក៏មកលបចាំស្ដាប់ការនៅខាងក្រោមដំណេកតានោះវេលាយប់នោះតាចាស់ចូលដេកក៏និយាយនឹងយាយថាដូនអានេះវាតមជេរម្ដាយបានប៉ុន្តែរូបរាងវាអាក្រក់ណាស់មិនសមនឹងកូនយើងឡើយដូច្នេះយើងរឹកឧបាយកយ៉ាងណាធ្វើឲ្យវាខឹងហើយវានឹងជេរម្ដាយពេលនោះយើងនឹងផ្ដាច់វាចេញពីកូនយើងដូនឆ្លើយថាងាយទេតាបើដូច្នេះចូលតាឯងចូលទៅក្នុងករងមួយឯករងមួយទៀតដាក់អង្គលុះព្រឹកឡើងនៅពេលដែលវាមកខ្ញុំនឹងប្រាប់វាថាតាឯងទៅកាប់អុសនៅលើភ្នំមុនហើយខ្ញុំឲ្យវារែកតាឯងនឹងអង្គទៅលើភ្នំបើវាធ្ងន់វាខឹងវានឹងជេរនោះតាឯងនៅក្នុងករងនឹងស្ដាប់ឮហើយមកវិញផ្ដាច់វាបានដោយងាយ
តាយាយគិតដូច្នេះហើយក៏ដេកទៅឯកូនកំឡោះលបស្តាប់ពីក្រោមផ្ទះដឹងការហើយក៏វើត្រឡប់ទៅដេកនៅឯផ្ទះវិញពេលព្រឹកឡើងអ្នកកំឡោះនោះទៅបំរើម្ដាយក្មេកក៏ស្រាប់តែឃើញយាយចាស់បង្ហាញអង្រែកហើយប្រាប់ថាកូនអើយឪឯងទៅកាប់អុសនៅលើភ្នំហើយគាត់ដំថាឲ្យឯងរែកអង្គរនេះឡើងទៅតាមគាត់ឲ្យឆាប់ត្បិតគាត់ទៅតាំងពីប្រលឹមមិនទាន់ទាំងហូបបាយផងមានតែកូនឯងទេដែលរែកទៅឲ្យឆាប់និងអាននឹងដំបាយឲ្យឪឯងហូបណាអ្នកកំឡោះទទួលអង្រែកហើយរែកទៅតាមជើងភ្នំដល់រែកឡើងបន្តិចក៏មានអារម្មណ៍ថាអង្រែកនោះធ្ងន់ណាស់ហើយគាត់ក៏រែកចុះមកវិញហើយស្ដីថាអើអើអើយខ្ញុំឃ្លានបាយណាស់ខ្ញុំរែកឡើងទៅឲ្យឆាប់មិនបានទេបើវាធ្ងន់យ៉ាងនេះអ្នកណានឹងរែកឡើងទៅវិញរួចបើអើមិនអណិតទោះគាត់ជាបន្ទោសដូចមិនដាច់ក៏ទទួលនិយាយហើយក៏រែកចុះមកវិញលុះរែកទៅដល់កន្លែងមួយឃើញស្បូវស្គួតល្អក៏រែកទៅដាក់ឈប់កណ្ដាលស្បូវនោះហើយដើរទៅបាត់មួយស្របកទើបដើរត្រឡប់មកវិញហើយកំឡោះនោះក៏យកភ្លើងដុតលុះភ្លើងឆេះស្បូវជុំវិញហើយក្តៅដល់តាចាត់ឯនៅក្នុងអំរែកនោះគាត់ក៏បំរះញ័រទាំងករងភ័យខ្លាចភ្លើងឆេះស្លាប់ប៉ុន្តែគាត់រើចេញពប្រួយអ្នកកំឡោះធ្វើជារត់មកពីណាហើយស្រែកនិយាយថាយីពីណាគេហ៊ានដុតភ្លើងឆេះអំរែកអញអស់ធ្វើដូចម្ដេចអញនឹងចូលទៅបានបើភ្លើងឆេះជុំវិញដូច្នេះចូលមិនចុះទេហើយអ្នកកំឡោះក៏ឈរស្រែកនៅខាងក្រៅលុះភ្លើងឆេះចិត្តដល់ការុងដឹងថាតាចាស់ក្តៅណាស់ទើបស្ទុះចូលទៅអស់អំរេចចេញពីភ្លើងពេលនោះភ្លើងក៏ឆេះដាច់ខ្សែការុងលោកតាចាស់បំរះញ័រទៅត្រឹតទើបអ្នកកំឡោះស្រែកការុងចេញឃើញឪពុកក្មេករលាកភ្លើងឆេះទាំងសក់ក្បាលក៏ជំរាបថាអោលោកឪពុកអើយម្ដេចក៏មិនប្រាប់កូនកុំអីភ្លើងឆេះស្លាប់ចោលម៉ែនៅមេម៉ាយចំណែកឯតាចាស់ខឹងណាស់តែពុំដឹងជាធ្វើដូចម្ដេចហើយគាត់ក៏ងើបឡើងដើរត្រឡប់មកផ្ទះវិញដោយត្រើមខ្លួនពេញមួយថ្ងៃណាមួយដោយសារវាអស់ចាញ់ពីភ្លើងផងណាមួយដោយសាររលាកភ្លើងផងមកដល់ផ្ទះវិញគ្មានស្ដីអ្វីមួយម៉ាត់ដល់ផ្ទះហើយប្រាប់កូនប្រសាថាឯងទៅផ្ទះវិញចុះទឹកឡើងសមកឯកូនប្រសាលាទៅផ្ទះដល់យប់ក៏មកពួនក្រោមផ្ទះលបចាំស្ដាប់ទៀតលុះយប់តាចាស់ដូនចាស់ចូលដេកក៏និយាយគ្នាទៀតថាគិតដូចម្ដេចនឹងផ្ដាច់វាបានអានេះវាមានប្រាជ្ញាណាស់តែបើឲ្យកូនយើងទៅវាមិនសមនឹងកូនយើងទេពីថ្ងៃមិញវាដឹងថាឯងនៅក្នុងការុងវារែកទៅដល់កណ្ដាលផ្លូវវាធន់ណាស់តែវាមិនជេរម្ដាយទេវារឹកនឹកទីណាមានស្បូវស្ងួតវារែកអង្រែកទៅដាក់កណ្ដាលស្បូវហើយវាបានដុតភ្លើងជុំវិញលុះដល់ភ្លើងឆេះធ្វើជាស្រែកថាអ្នកណាដុតភ្លើងនេះឆេះអង្រែកវាអស់ហើយវាឈរស្រែកមិនចូលយកតតែសោះរហូតដល់ភ្លើងឆេះក្តៅរលាកខ្ញុំទើបវារត់ចូលទៅអស់ចេញអញភ័យណាស់ប៉ុន្តែចាញ់មិនរួចព្រោះវាចង់មាត់ក៏រងជាប់អញរលាកអស់ទាំងខ្លួនឥឡូវនេះយើងគិតដូចម្ដេចនឹងផ្ដាច់វាបានដូនចាស់ក៏និយាយថាឥឡូវនេះយើងគិតថាតាឯងធ្វើជាម្ចាស់ឲ្យវាធ្វើជាឆ្កែនាំបណ្ដាទៅរកអណ្ដើកឲ្យវាដូចឆ្កែបើវារកអណ្ដើកពុំបានឬវាបោពុំតាន់នោះទេយើងនឹងអាចផ្ដាច់វាបានហើយតាចាស់ថាអឺដូនគិតដូច្នេះត្រូវព្រឹកអញនឹងធ្វើដោយអ្វីដែលដូននិយាយតាយាយគិតគ្នាហើយក៏ដេកទៅឯអ្នកកំឡោះនោះស្ដាប់ដឹងការអស់ហើយក៏វល់ទៅដេកនៅឯផ្ទះវិញដល់មាន់រកៀវទើបយកអណ្ដើកទៅចង់ទុកនៅក្នុងកំពតស្មៅវាលទីនេះបន្តិចទីនោះបន្តិចពីតែវាលដែលជាកន្លែងដែលតាចាស់ឲ្យគាត់ទៅរកអណ្ដើកនោះហើយវល់មកផ្ទះវិញដែលធ្វើប្រងើយលុះព្រឹកព្រហៀមឡើងចៅនោះទៅដល់ផ្ទះឪពុកក្មេកម្ដាយក្មេកឪពុកក្មេកម្ដាយក្មេកក៏ឲ្យកូនក្រមុំគាត់រៀបបាយលើកយកបកឲ្យស៊ីលុះស៊ីរួចហើយក៏ប្រាប់ថាកូនឥឡូវនេះយើងទៅរកអណ្ដើកប៉ុន្តែយើងគ្មានឆ្កែទេកូនឯងធ្វើជាឆ្កែឲ្យឪធ្វើជាម្ចាស់យើងទៅរកក្រាញ់បានមួយពីរយើងមកស៊ីចៅនោះឆ្លើយថាបាទលោកឪពុកហើយតាចាស់រៀបចំបាយសំណុំទឹកបំពង់ដើរចេញពីផ្ទះទៅច
ៅនោះក៏បោះជើងបួនតាមពីក្រោយទៅដល់វាលកន្លែងដែលវាចង់អណ្ដើកនោះវាក៏បោះទៅមុខចូលក្នុងកំពតស្មៅមួយធ្វើជាកោះងងងងតាចាស់រត់ទៅដល់វាខាំបានអណ្ដើកមួយហើយទៅមុខទៀតខាំបានអណ្ដើក6 7ដល់ថ្ងៃត្រង់តាចាស់ឃើញបាយពេកក៏អង្គុយគិតនឹងស្រាយបាយស៊ីឆ្កែមើលទៅខាងក្រោយឃើញក្របីមួយហ្វូងក៏បោះទៅដេញតាមក្របីបោះចូលស៊ីស្រូវអ្នកស្រុកតាចាស់ឃើញហើយរត់ទៅដេញក្របីចេញពីស្រែឆ្កែបោះមកវិញស៊ីបាយអស់ហើយបោះទៅបាត់ចំណែកឯឪពុកក្មេកជាម្ចាស់ឆ្កែវិញមកវិញរកបាយស៊ីគ្មានពីព្រោះឆ្កែស៊ីអស់ក៏ខឹងណាស់ដេញវាយពុំទាន់ណាអស់កម្លាំងផងណាផ្លូវឆ្ងាយផងក៏ខំដើរមកផ្ទះវិញទាំងអត់បាយដើរពុំចង់រួចហើយក៏បន្ទោសឆ្កែមិនបានដល់ផ្ទះស៊ីបាយរួចហើយក៏ប្រាប់តកូនប្រសាថាទៅផ្ទះឯងចុះព្រឹកសម្បុកវិញដល់ពេលយប់កូនប្រសាមកស្តាប់យាយតាតទៀតលុះដល់យប់តាយាយចូលដេកតាប្រាប់យាយពីរឿងកូនប្រសានោះធ្វើសពគ្រប់ហើយតាក៏ឲ្យយាយជួយគិតបន្តទៀតដូនចាស់ប្រាប់ថាពីមុនវាធ្វើជាឆ្កែតាឯងធ្វើជាម្ចាស់បានជាវាធ្វើបាបតាឯងបានដូច្នេះព្រឹកនេះតាឯងឲ្យវាធ្វើជាម្ចាស់ម្ដងឯតាឯងធ្វើជាឆ្កែវិញតាយាយគិតគ្នាហើយក៏ដេកទៅចៅនោះលបស្តាប់បានការហើយក៏ទៅដេកវិញព្រឹកឡើងចៅនោះទៅបំរើឪពុកក្មេកទៀតតាយាយឲ្យកូនក្រមុំលើកបាយមកឲ្យវាស៊ីទៀតរួចហើយតាក៏ប្រាប់ថាកូនអើយពីម្សិលមិញឯងធ្វើឆ្កែថ្ងៃនេះឯងធ្វើជាម្ចាស់អញម្ដងហើយអញធ្វើជាឆ្កែវិញចៅនោះឆ្លើយថាបាទលោកឪពុកហើយក៏រៀបចំបាយទឹកឯតាធ្វើជាឆ្កែបោតាមក្រោយលុះហួរពីផ្ទះបន្តិចវាខំដើរយ៉ាងលឿនកំឲ្យឪពុកក្មេកបោតាមតាន់តាបោពុំតាន់ក្បិតខ្លួនចាស់ដើរត្រឹកត្រឹកតាមពីក្រោយឯវាក៏បែរមកថាយីឆ្កែអីស៊ីតែបង្អស់បាយទៅមុខមិនទៅដើរតែពីក្រោយម្ចាស់រកអណ្ដើកមិនដាច់នឹងបានថាហើយវាក៏វាឆ្កែឲ្យបោទៅមុខចំណែកឯតាបោក្នុងស្មៅមិនរួចគឺចេះតែដើរតាមពីក្រោយរកអណ្ដើកក៏មិនបានកូនប្រសាវាស្ទើរស្លាប់ហត់ស្ទើរដាច់ខ្យល់តែពុំហ៊ានស្ដីពីព្រោះខ្មាស់កូនប្រសាលុះទៅឆ្ងាយដល់ថ្ងៃត្រង់វាស្រាយបាយស៊ីហើយនិយាយថាឆ្កែអីរកអណ្ដើកមិនបានដើរតែពីក្រោយមនុស្សស៊ីបាយអស់តែបាយហើយវាបានមិនអត់បាយមិនឲ្យតាស៊ីនោះទេវាបោះតែឆ្អឹងឆ្អែងឆ្កែចាស់អង្គាមមិនបាយឆ្អឹងក្បិតគ្មានធ្មេញឃ្លានណាស់អង្គុយមើលតែមុខវាតើតាស៊ីអស់ហើយវាវាយមួយប្រណងទៀតហើយវានិយាយថាណ៎ហើយទៅផ្ទះចោះវាមិនផេះទេឆ្កែអីអន់យ៉ាងហ្នឹងហើយវាងើបឡើងដើរទៅផ្ទះវិញតាចាស់ហត់ណាស់វាមិនរួចឡើងដើរតាមក្រោយកូនប្រសាលុះទៅដល់ផ្ទះចៅកំឡោះប្រាប់ម្ដាយក្មេកថាម៉ែរឹកអណ្ដើកមិនបានទេព្រោះឆ្កែមិនស្វាក់ចំណែកតាចាស់ខឹងណាស់ប្រាប់កូនប្រសាថាឯងទៅផ្ទះចុះព្រឹកសឹមមកវិញចៅនោះក៏លាទៅផ្ទះវិញដល់យប់ក៏ពូននៅពីក្រោមផ្ទះបន្តទៀតតានឹងយាយបាននិយាយពីរឿងកូនប្រសាធ្វើបាបហើយបង្អត់ទាំងបាយផងដូនចាស់ក៏និយាយថាណ៎ហើយឲ្យកូនវាទៅផ្ដាច់វាមិនបានទេអានេះវាមានប្រាជ្ញាណាស់ឯងគិតអីក៏វាដឹងមុនទាំងអស់វាធ្វើបាបស្ទើរតែស្លាប់ម្ដងហើយម្ដងទៀតចំណែកតាចាស់បានឆ្លើយថារូបរាងវាមិនសមនឹងកូនយើងសោះប៉ុន្តែយើងធ្វើកលឲ្យវាខឹងឲ្យវាជេរម្ដាយមិនបានសោះវាមិនព្រមជេរដូច្នេះដូនជួយគិតម្ដងទៀតបើវាធ្វើការមិនបានចាំផ្ដាច់វាដូនចាស់បាននិយាយថាអឺឥឡូវនេះមានតែដល់ពេលមាន់រងាវតាឯងលុបមុខស៊ីស្លាហូបបាយចូលទៅក្នុងការុងមួយហើយការុងមួយទៀតច្រអង្គបើព្រឹកឡើងវាមកខ្ញុំប្រាប់វាថាតាឯងទៅផ្សារទិញអីវ៉ាន់ហើយខ្ញុំប្រាប់វាឲ្យរែកទៅតាមឲ្យតាន់នៅវេលាស៊ីបាយព្រឹកត្បិតផ្លូវផ្សារក៏ឆ្ងាយបើវារែកទៅមិនទាន់ទេលុះមកវិញយើងនឹងអាចដាច់កូនពីវាដោយងាយ
Mùi tiết, từ đó bẹ con đá phơi. Viên mục chết nguồn. Viên bỏ hai cất khơi thà, nâng sngặt. Viên nâng chê chìa mình khàn. Ta chắc này dây cất cú khăn nha hỏi. Có đệ tử, ai con bà xa lớp đạp nơi kháng kông bà tế. Có đăng ca hỏi, có trả lọc tớ bà tế đệ vinh. Lúc bật lãng, cháu nút riêng luôn đá tớ bùm ra ở bục mệt. Tớ đó bà tế hỏi mà đai khăn mệt. Có ai con cổ mộng lợi bài dọc mực ai cháu nút xì tiền. Xì hai con bà cô làm rết, ai con bà xa. Rết tớ tam ở bục mệt nơi ác xa, đôi cách khăn nha bì dục mình. Cháu nút rết đá tớ hỏi cất thà. Mà đồn lý, anh nhìn vui ai ở bục mệt. ឲ្យកូនក្រុមមកគាត់មកអញឲ្យបានកុំឲ្យគាត់រកគាត់ធ្វើបញ្ឆោតអញខ្លោចដល់ទៀតហើយក៏តរេចដើរទៅដល់ពាក់កណ្ដាលផ្លូវដាក់អំរេចចុះហើយនិយាយថាករុងនេះចង់មាត់មិនជាប់វាយកខ្សែចងថែមទៀតលុះរេចទៅដល់កន្លែងមានព្រៃមានស្ពានក៏ដាក់អំរេចនៅលើស្ពានឲ្យប្របេះនៅត្រង់ចុងក្ដារនៅតែបន្តិចទៀតនឹងធ្លាក់ពីលើស្ពានហើយក៏ស្រែកថា អើអញអើយថ្ងៃណាហើយមកដេចសំអើអញជេមិនខានអំរេចធ្ងន់រេចមកដេចឲ្យតន់ណាហើយអើជេក៏ជេចោះអញដាក់នៅទីនេះហើយទៅវាលសិនហើយចាំមកវិញនិយាយមិនដើរដើរមិនដើរមួយស្របកកកាន់ឈើធំមួយដើរមកពីក្រោយហើយវាយបុកក្តារស្ពានឮសូរតែក្រាំងក្រាំងធ្វើហាក់បីដូចជាដំរីឆ្លងស្ពានហើយស្រែកថា នៅណាដាក់អំរិតនៅលើស្ពានដំរីអញវាជន់ខូចអស់ហើយយកចេញឲ្យឆាប់ស្រែកហើយក៏បន្តបុកក្តារក្រាំងក្រាំងដើរចូលមកឯតាចាស់នៅក្នុងកោរងកឹតស្មានថាដំរីមែនភ័យខ្លាចដំរីជន់គាត់ស្លាប់ក៏រើបំរាស់ជិះផ្លូវដំរីហើយក៏ហួរពីក្តារធ្លាក់ចូលទៅក្នុងទឹកពេលនោះទឹកចូលក្នុងកោរងគាត់ឆ្លក់ទឹកទាំងត្រដរញ័រទាំងកោរងស្ទើរនឹងស្លាប់ឯកូនប្រសាឃើញដូច្នោះ ក៏ទុកឲ្យផឹកទឹកបន្តិចឲ្យអស់ខូចហើយធ្វើជាដើមមើលពីវាលហើយស្រែកថានរណាហ៊ានបោះដំរីមកចិត្តអំរេចអញធ្វើឲ្យធ្លាក់ក្នុងទឹកទៅទឹកអង្គអញអស់ហើយឲ្យអញហើយអើជេអញថែមទៀតហើយថ្ងៃក៏កាន់តែខ្ពស់អង្គទៅទឹកថែមទៀតអ្នកកំឡោះឃើញឪពុកក្មេកបំរាស់ញ័រខ្លួនក្នុងកោរងហើយក៏ថាអាយ៉ាមានត្រីមកប្របិចផងណាហើយអញចោះទៅស្រង់មើលសិន ថាហើយក៏លុតចុះទៅក្នុងទឹកហើយក៏ស្រង់ក៏រងឡើងមកមើលហើយក៏បន្តនិយាយទៀតថាអឺបើវាទៅទឹកនឹងស្រ័យហាថ្ងៃហើយរេះទៅឲ្យម៉ែធ្វើនំបញ្ចុកទុកឲ្យឪថាហើយស្រ័យមើលឃើញតានៅក្នុងកោរងហើយក៏ថាអឺអើយមិនដេចក៏មិនស្រ័យប្រាប់ខ្ញុំកុំអីស្លាប់ទៅហើយគេបោះដំរីមកពីណាមិនដឹងគេឲ្យដំរីគេឆាយធ្លាក់ក្នុងទឹក ពេលនោះតាលឺហើយក៏ឡើងឈើហើយក៏ដើរត្រឡប់មកផ្ទះវិញមិនស្ដីមួយម៉ាត់ពេលទៅដល់ផ្ទះអស់ចំណេះពុំហ៊ានគិតតទៅទៀតក៏រៀបការកូនក្រមុំឲ្យអ្នកកំឡោះនោះទៅ